លោកនាងជីទីមេត្រីតើលោកត្រាំមានគោលនយោបាយការបរទេសរបស់លោកយ៉ាងដូចម្ដេចខណៈដែលលោកខិតទៅរករុស្ស៊ីរីឯសម្ព័ន្ធមិត្តរបស់លោកនិងជប៉ុនកាន់តែខិតទៅរកអឺរ៉ុបសួស្តីប្រិយមិត្ត DT News ជីទីមេត្រីនៅក្នុងការផ្សាយរបស់យើងនៅក្នុងពេលនេះយើងខ្ញុំសូមលើកយកសេចក្តីរាយការណ៍ពិសេសនិងការវិភាគទៅលើបញ្ហាខ្លះៗទាក់ទិនទៅនឹងព្រឹត្តិការណ៍ធំចុងក្រោយដែលសហរដ្ឋអាមេរិកនិងរុស្ស៊ីដែលជាប្រទេសមហាអំណាចធំពីរដែលមានដឹកនាំទាំងពីរបានធ្វើការជួបប្រជុំគ្នាគឺលោក Donald Trump ប្រធានាធិបតីសហរដ្ឋអាមេរិកនិងលោក Vladimir Putin ប្រធានាធិបតីរុស្ស៊ីដែលកម្រនឹងមានការជួបមានន័យថាការជួបមួយដោយកម្រនៅក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសទាំងពីរនេះគឺថាជាប្រទេសមហាអំណាចដូចគ្នាទៅលើផ្នែកយោធាហើយក៏ជាសត្រូវយូរអង្វែងមកផងដែរតាំងពីសង្គ្រាមត្រជាក់សម័យសហភាពសូវៀតហើយនឹងបន្តរហូតមកដល់ពេលនេះគេនៅតែឆ្ងល់ថាហេតុអ្វីប្រទេសធំសិតតែคล้ายទៅជាប្រទេសអ្នកមានដូចគ្នាហេតុអីចាំបាច់មានការប្រឈមមុខដាក់គ្នាហើយមានការឆ្លោះទាស់ទែងខ្វែងគំនិតគ្នាទៅលើបញ្ហាវិបត្តិនានាទាំងវិបត្តិនៅលើពិភពលោកហើយក្នុងនោះគឺថារវាងប្រទេសទាំងពីរនេះផ្ទាល់តែម្ដងរហូតទៅដល់ថ្មីនេះធ្វើឲ្យសហរដ្ឋអាមេរិកដែលមានលោក Donald Trump ប្រធានាធិបតីគឺថាមានការប្រេះឆារវាងផ្ទៃក្នុងសហរដ្ឋអាមេរិកផងដែរដែលក្នុងនោះមានអ្នកប្រឆាំងឬក៏អ្នកដែលមិនពេញចិត្តនឹងលោក Donald Trump បានចោទប្រកាន់លោក Donald Trump ថាគឺជាអ្នកដែលធ្វើឲ្យមានការអាប់អោនកិត្តិយសឬក៏កេរ្តិ៍ឈ្មោះសហរដ្ឋអាមេរិកទាំងមូលដោយគិតថាលោក Donald Trump មានលក្ខណៈទូទុនខ្លាំងទៅដល់រុស្ស៊ីដែលជាគេចាត់ទុកកន្លងមកថាជាសត្រូវឬក៏ជាគូប្រកួតដ៏មុតស្រួចបំផុតនៅក្នុងប្រវត្តិសាស្ត្រយូរអង្វែងមកហើយរហូតមកដល់ពេលនេះនៅតែមិនទាន់មានការស្រុះស្រួលគ្នាល្អនៅឡើយនោះទេរឿងដែលធំបំផុតគឺថាហាក់ដូចជាមាននិន្នាការមួយរវាងលទ្ធិនយោបាយជារឿងដ៏សំខាន់ដែលនៅក្នុងនោះគឺថាភាគីម្ខាងគឺសហរដ្ឋអាមេរិកដែលលោកអ្នកបានដឹងហើយថាជាប្រទេសបិតានៃលទ្ធិប្រជាធិបតេយ្យដែលហាក់ដូចជាគ្រប់គ្រងអោបកសោបឬក៏ជាមេគឺថាមេបងធំមួយនៅក្នុងប្លុកប្រទេសសេរីគេហៅថាប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សហើយមួយទៀតគឺជាមេដែលធំបំផុតនៅក្នុងប្លុកកុម្មុយនីសដែលអ្វីត្បិតតែប្រទេសចិនជាប្រទេសកុម្មុយនីសហើយមិនសូវជាការត្រូវរើគ្នាជាមួយនឹងប្រទេសរុស្ស៊ីក៏ដោយប៉ុន្តែយ៉ាងណាក៏ដោយនៅតែរុស្ស៊ីនាំមុខនៅលើផ្នែកកុម្មុយនីសនៅប៉ែកខាងកើតនឹងដដែលទេអញ្ចឹងទេប្រទេសទាំងពីរនេះនៅតែមានការប្រឈមមុខមិនឈប់ឈរនៅឡើយហើយនៅក្នុងពេលថ្មីនេះប្រទេសទាំងពីរដែលមានលោក Donald Trump ដែលគេចាត់ទុកថាជាមនុស្សដែលមិនចង់មានចំនួនជាមួយនឹងរុស្ស៊ីនោះគឺមានការទំនាក់ទំនងគ្នានៅក្នុងការជួបប្រជុំកំពូលនៅក្នុងថ្ងៃច័ន្ទដើមសប្តាហ៍កន្លងមកនេះប៉ុន្តែប្រិយមិត្តហាក់ដូចជាមិនដឹងច្បាស់លាស់នៅឡើយទេថាតើកិច្ចប្រជុំជំនួបកំពូលរវាងលោក Donald Trump និងលោក Putin នេះគឺថាផ្ដោតទៅលើអ្វីខ្លះឥឡូវនេះមានការរីកាពីឯកសារខ្លះៗតាក់ទងទៅនឹងបញ្ហាជំនួបនេះទំនាក់ទំនងរវាងអាមេរិកគឺថាមានលក្ខណៈដុនដាបរយៈពេលប្រមាណឆ្នាំចុងក្រោយហើយក៏ជាចំហនយោបាយផ្ទុយគ្នាខ្លាំងក្នុងសំណុំរឿងអន្តរជាតិជាច្រើនដូចជាវិបត្តិសេរីវិបត្តិនុយក្លេអ៊ែររបស់អ៊ីរ៉ង់ទណ្ឌកម្មទៅលើរុស្ស៊ីបន្ទាប់ពីការកសោបយកទឹកដីគ្រីមៀនឹងការដុនដាបថែមទៀតតាំងពីក្រោយការបោះឆ្នោតរបស់ប្រធានាធិបតីអាមេរិកដោយវ៉ាស៊ីនតោនចោទទៅរុស្ស៊ីដោយលួចចូលជ្រៀតជ្រែកទៅក្នុងកិច្ចការបោះឆ្នោតម្យ៉ាងវិញទៀតកាលពីប្រមាណថ្ងៃមុននេះគឺថាអាជ្ញាធរពិសេសរបស់អាមេរិកដែលទើបទៅធ្វើការចោទប្រកាន់មន្ត្រីចារកិច្ចរបស់រុស្ស៊ីថាជាផ្លូវការពីបទលួចទិន្នន័យរបស់បកប្រជាធិបតេយ្យនៅក្នុងអំឡុងពេលបោះឆ្នោតប្រធានាធិបតីអាមេរិកសំណុំរឿងបំពុលអតីតចារកិច្ចរុស្ស៊ីនៅទីក្រុងឡុងកាលពីដើមឆ្នាំ2018ក៏បានមកជន់ពន្លិចបន្ថែមទៀតទៅលើទំនាក់ទំនងរវាងរុស្ស៊ីនិងអាមេរិកឲ្យកាន់តែអាប់អួរទៅដល់ថ្នាក់បណ្ដេញអ្នកតំណាងរាស្ត្រការទូតគ្នាទៅវិញទៅមកផងដែរអ
និយាយឲ្យចំទៅគឺថារុស្ស៊ីនិងអាមេរិកមានទំនាក់ទំនងធ្លាប់ស្ទើរតែដល់បាតមិនធ្លាប់មានពីមុនមកនោះទេសូម្បីតែក្នុងសម័យសង្គ្រាមត្រជាក់ក៏ទំនាក់ទំនងមិនដូចជាដាច់ឆ្ងាយដូចនៅក្នុងពេលនេះដែរដូច្នេះហើយជំនួបនៅក្នុងថ្ងៃច័ន្ទក្នុងសប្តាហ៍កន្លងមកនេះគឺថាគឺជារបៀបវារៈយ៉ាងច្រើនរវាងអាមេរិកនិងរុស្ស៊ីដែលត្រូវជជែកគ្នាមែនទែនទៅលោក Donald Trump គាត់ចង់បានថាជំនួបរបស់ពូទីនជាមួយនឹងលោកនោះគឺថាចង់បានយូរមកហើយគឺថាលោកមានសុទិដ្ឋិនិយមថានឹងធ្វើឲ្យមានភាពប្រសើរជាមួយនឹងលោកពូទីនលោកបានប្រឡយមាត់ថានឹងជជែកជាមួយនឹងលោកពូទីនអំពីស្ថានភាពស៊េរីស្ថានភាពអ៊ុយក្រែននិងការត្រួតពិនិត្យអាវុធនុយក្លេអ៊ែរឬក៏បញ្ហារុស្ស៊ីដែលលួចជ្រៀតជ្រែកទៅនឹងកិច្ចការបោះឆ្នោតនៅក្នុងសហរដ្ឋអាមេរិកដែលធ្វើឲ្យមានការចោទប្រកាន់យ៉ាងសម្បើមពីក្រុមអ្នកដែលប្រឆាំងនឹងលោក Donald Trump ឬក៏អ្នកដែលរិះគន់នឹងលោក Donald Trump គឺថាធ្វើឲ្យលោកហាក់ដូចជាប្រឈមមុខយ៉ាងខ្លាំងដើម្បីទប់ទល់ទៅក្នុងសភាពការផ្ទៃក្នុងរបស់ខ្លួនផងដែរឥឡូវនេះប្រិយមិត្តចង់ដឹងថាតើនៅក្នុងជំនួបនោះគឺនិយាយអំពីអ្វីខ្លះនោះគឺគេហាក់ដូចជាមិនបាននិយាយអំពីលទ្ធផលឲ្យបានច្បាស់លាស់ឬក៏ដាច់ស្រេចនៅឡើយនោះទេប៉ុន្តែក្រុមអ្នកសារព័ត៌មានជាច្រើនពិសេសនៅក្នុងសហរដ្ឋអាមេរិកហាក់ដូចជាខំសម្លឹងមើលតែទៅលើបញ្ហាចំណុចធំមួយនៅក្នុងចំណោមចំណុចធំជាច្រើនទៀតនៅក្នុងនោះមានដូចជាបញ្ហាតាក់ទងថាតើគេចាំមើលថាតើលោកDonald Trump គាត់ឆ្លើយយល់ស្របគឺក៏ហ៊ានចោទប្រកាន់ទៅដល់លោកពូទីនដែរឬទេនៅក្នុងជំនួបនោះថាតើរុស្ស៊ីគាត់មានការលូកដៃចូលទៅក្នុងកិច្ចការបោះឆ្នោតឬក៏ក្នុងយុទ្ធនាការក្នុងការបោះឆ្នោតកាលពីឆ្នាំ2016នោះដែរឬទេប៉ុន្តែអ្វីវាហាក់ដូចជាមានការផ្ទុយពីការសង្ឃឹមរបស់អ្នករិះគន់ជាច្រើនពីព្រោះលោក Donald Trump លោកមិនបានធ្វើការចោទប្រកាន់លោកពូទីននោះទេផ្ទុយទៅវិញលោកថែមទាំងគ្រប់គ្រងទៅដល់គំនិតនៃការបដិសេធរបស់លោក Vladimir Putin ថាជាគំនិតដ៏រឹងមាំនិងឆ្លាតវៀងវៃផងដែរប្រិយមិត្ត DTNew ជាទីមេត្រីប្រិយមិត្តបានដឹងហើយថាក្រោយពីដែលលោក Donald Trump បានធ្វើការគ្រប់គ្រងជាដំបូងគឺថាធ្វើឲ្យអ្នកដែលរិះគន់របស់លោកគឺថាមានកំហឹងក្រេវក្រោធយ៉ាងខ្លាំងនៅឯទីក្រុង Washington នោះគឺថាមានមន្ត្រីចារកម្មអាមេរិកនិងសមាជិកសភាសំខាន់មកពីបក្សសាធារណរដ្ឋនោះគឺថាមានការរិះគន់ថាពួកគេមានការខ្មាស់អៀនយ៉ាងខ្លាំងចំពោះអិរិយាបថឬក៏សកម្មភាពរបស់លោក Donald Trump ដែលធ្វើឲ្យខូចនៅកេរ្តិ៍ឈ្មោះសហរដ្ឋអាមេរិកបន្ទាប់ពីលោកបានធ្វើការបដិសេធមិនប្រឈមមុខជាមួយនឹងលោកពូទីនជុំវិញនឹងសំណុំរឿងជ្រៀតជ្រែកនៅក្នុងការបោះឆ្នោតរបស់អាមេរិកកាលពីឆ្នាំ2016កន្លងមកនេះសមាជិកសភារបស់សាធារណរដ្ឋគឺលោក John McCain ថ្លែងថាការទទួលស្គាល់របស់លោក Trump ចំពោះជំហរបដិសេធរបស់លោកពូទីនគឺជាចំណុចមួយដែលទាបនៅក្នុងប្រវត្តិនៃប្រធានាធិបតីអាមេរិកហើយជំនួបនៅក្នុងទីក្រុង Helsinki រវាងលោក Trump និងលោកពូទីនគឺជាកំហុសមួយយ៉ាងធ្ងន់ធ្ងរផងដែរនៅក្នុងនោះគឺបានធ្វើសេចក្តីថ្លែងការណ៍ថាគឺជាអរិយាប័ត្រមួយដែលគួរឲ្យខ្មាស់គេខ្លាំងជាងគេបង្អស់របស់ប្រធានាធិបតីអាមេរិកភាពអន្តរាយដែលបង្កឡើងទៅដោយកង្វះបទពិសោធន៍ភាពអាត្មានិយមការយល់ខុសពីភាពស្មើគ្នានិងការយោគយល់ទៅដល់ជនផ្ដាច់ការគឺពិតជាមានការលំបាកនៅក្នុងការគណនាបំផុតលោកបានធ្វើការរិះគន់បន្ថែមថាគ្មានប្រធានាធិបតីអាមេរិកណាមួយធ្លាប់បន្ទាបខ្លួនបែបនេះទេពីមុនមកនៅពេលដែលប្រឈមមុខជាមួយនឹងជនផ្ដាច់ការណាម្នាក់នោះដោយភ្ជាប់នឹងរឿងជាមួយនឹងប្រធានាធិបតីដែលមានការតែងតាំងរូបលោកឲ្យកាន់តំណែងជាអគ្គនាយកនៃក្រុមហ៊ុនចារកិច្ចរបស់លោកដានថ្លែងថាភ្នាក់ងារចារកិច្ចអាមេរិកមានភាពប្រកបនិងមានភាពច្បាស់លាស់នៅក្នុងការវាយតម្លៃរបស់ពួកគេបានបង្ហាញថាទីក្រុងមូស្គូពិតជាបានជ្រៀតជ្រែកនៅក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីកាលពី2ឆ្នាំមុននេះគឺថាជ្រើសរើសលោក Donald Trump នេះគឺថាមានការចោទប្រកាន់ថា Donald Trump នឹងការបោះឆ្នោតលើកមុនមានការជ្រៀតជ្រែកពីសហរដ្ឋអាមេរិកប៉ុន្តែយ៉ាងណាក៏ដោយតាំងពីដំបូងទីមកគឺថាលោក Donald Trump លោកនៅតែធ្វើការបដិសេធហើយបដិសេធទៀតថារុស្ស៊ីមិនមែនជាការលូកដៃចំពោះបញ្ហានៃការបោះឆ្នោតកន្លងមកនោះទេហើយមិនមែនជាការបន្ទាបខ្លួនដើម្បីផលប្រយោជន៍ណាមួយចំពោះលោកប្រធានាធិបតីនោះដែរមិនតែប៉ុណ្ណោះគឺថាលោក Donald Trump បានពេញចិត្ត
នៅក្នុងការបដិសេធយ៉ាងខ្លាំងរបស់លោកពូទីនចំពោះពាក្យសម្ដីរបស់សហគមន៍ស៊ើបការសម្ងាត់របស់អាមេរិកទាំងមូលហើយបានហៅប្រជាជាតិរបស់លោកថាគឺជាមនុស្សល្ងង់ខ្លៅថែមទៀតផងមានន័យថាគាត់បានចោទប្រកាន់ទៅដល់ជនជាតិអាមេរិករបស់គាត់ខ្លួនឯងថាជាមនុស្សល្ងង់ខ្លៅដែលធ្វើការចោទប្រកាន់មួយដែលគ្មានផុសតាងគ្មានគំនិតយល់ឃើញវែងឆ្ងាយលោកត្រាំបាននិយាយនៅក្នុងកិច្ចប្រជុំ4ម៉ោងជាមួយនឹងសមាភិកីរុស្ស៊ីនៅទីក្រុង Helsinki ប្រទេសហ្វាំងឡង់ថាគ្មានការខុបខិតណាមួយបានកើតឡើងនៅវិមានក្រំឡាំងនៅក្នុងការបោះឆ្នោតប្រធានាធិបតីនោះទេលោកបាននិយាយថារឿងសំខាន់ដែលយើងបានពិភាក្សាវាក៏មិនមែនជាការខុបខិតផងដែរលោកមានទំនុកចិត្តយ៉ាងខ្លាំងទៅលើមនុស្សឆ្លាតរបស់លោកគឺមានន័យថាលោកបានឲ្យតម្លៃទៅលោក Vladimir Putin ថាគឺជាមនុស្សឆ្លាតសម្រាប់រូបគាត់ប៉ុន្តែលោកនឹងប្រាប់ថាលោកប្រធានាធិបតីពូទីនរឹងមាំខ្លាំងនិងមានអំណាចនៅក្នុងការបដិសេធរបស់គាត់នៅក្នុងកិច្ចប្រជុំនោះលោកបន្តថាលោកមានទំនួលខុសត្រូវទៅលើប្រទេសទាំងពីរលោកគិតថាអាមេរិកពិតជាល្ងង់ណាស់យើងទាំងអស់គ្នាគឺថាល្ងង់ណាស់ដូច្នេះចំណុចមួយនេះគឺថាមានអាកំបាំងច្រើនណាស់គឺថាគាត់មិនបានធ្វើការបកស្រាយឬក៏ធ្វើការលាតត្រដាងអំពីថាតើហេតុអ្វីបានគាត់ចោទប្រកាន់ទៅដល់អ្នកដែលរិះគន់គាត់ឬក៏អ្នកដែលលើកយកបញ្ហាដែលរុស្ស៊ីលូកដៃចូលទៅលើបញ្ហានេះដែលធ្វើឲ្យមានការអកកកាន់តែខ្លាំងនោះគឺជាអំពើល្ងង់ខ្លៅដូច្នេះយើងនឹងធ្វើការវិភាគខ្លះៗផងដែរទៅលើបញ្ហាចំណុចអស់ទាំងនេះនៅក្នុងពេលខាងក្រោយផងដែរជាមួយគ្នានេះដែរគឺថាមានអ្នកវិភាគនិយាយថាការបថុយប្រឋានដល់ចម្លែកនឹងការមិនអាចបញ្យល់បានរបស់លោកត្រាំចំពោះប្រទេសរុស្ស៊ីបានធ្វើឲ្យគាត់មើលទៅមានភាពទន់ខ្សោយងាយបញ្ចុះបញ្ចូលនិងកាន់តែឃ្លាតឆ្ងាយពីរដ្ឋបាលរបស់លោកនិងសមិទ្ធផលនយោបាយរបស់អាមេរិកនិងសព្វនមិត្តនយោបាយលោក John O. Brennan ដែលជាអតីតប្រធានស៊ើបការសម្ងាត់របស់ CIA ដែលត្រូវបានបណ្ដេញចេញដោយលោកត្រាំកាលពីឆ្នាំ2017បាននិយាយនៅក្នុងអត្ថបទមួយផងដែរថាវាគ្មានអ្វីដែលគួរឲ្យទុកចិត្តនោះទេមិនត្រឹមតែយោបល់របស់លោកត្រាំទេដែលល្ងងនោះលោកបានស្ថិតនៅក្នុងក្រោមអំណាចលោកពូទីនទាំងស្រុងដូច្នេះប្រធានចារកម្ម CIA នឹងគាត់បាននិយាយផងដែរថាបានឆ្លើយតបឬក៏ប្រតិកម្មទៅលោកប្រធានាធិបតីអាមេរិកលោក Donald Trump វិញថាពួកគេមិនមែនល្ងងទេលោកត្រាំទេដែលគឺជាមនុស្សល្ងងហើយមិនតែប៉ុណ្ណោះគឺថាលោកត្រាំស្ថិតនៅក្នុងអំណាចត្រួតត្រារបស់លោកពូទីនទាំងស្រុងដូច្នេះមានការចោទប្រកាន់ឆ្លើយតបទៅវិញដូច្នេះកិច្ចប្រជុំនេះបានបញ្ចប់នៅភាពច្បូកច្បល់របស់លោកត្រាំដែលត្រូវបានកត់សម្គាល់ដោយការខ្វែងគំនិតគ្នាជាមួយនឹងមេដឹកនាំអឺរ៉ុបដែលបែកបាក់គ្នានៅក្នុងអង្គការ NATO និងការតវ៉ាប្រឆាំងទៅនឹងលោកត្រាំនិងចក្រភពអង់គ្លេសលោកបានបន្តកិច្ចចរចានេះទោះបីជាមានការចោទប្រកាន់ពីសំណាក់មន្ត្រីចារកម្មរុស្ស៊ីចំនួន12រូបដែលកាលពីថ្ងៃសុក្រអំពីការចោទប្រកាន់របស់វិមានក្រំឡាំងនៅក្នុងការបោះឆ្នោតប្រធានាធិបតីកាលពីឆ្នាំ2016និងអំពាវនាវលុបចោលនៅកិច្ចប្រជុំកំពូលលោកពូទីនបានផ្ដល់ជំនួយរបស់លោកដែលគេមិននឹកស្មានដល់នៅក្នុងការចោទសួរអំពីមន្ត្រីសង្ស័យជាមួយនឹងតំណាងក្រុមប្រឹក្សាពិសេសគឺលោក Robert ដែលដឹកនាំការស៊ើបអង្កេតនៅក្នុងការខុបខិតគ្នានេះដោយឡែកលោកពូទីនក៏បាននិយាយផងដែរថាយើងនឹងអាចបោះជំហានទៅមុខយើងអាចអនុញ្ញាតឲ្យតំណាងសហរដ្ឋអាមេរិករួមទាំងតំណាងនៃបេសកកម្មរបស់លោក Mueller ដែលនឹងត្រូវបង្ហាញខ្លួននៅក្នុងការជជែកសួរទៅក្នុងបញ្ហានេះប្រិមិត្ត DT News ជាទីមេត្រីបញ្ហានេះគឺថានៅតែមានសភាពស្មុគស្មាញនៅឡើយប៉ុន្តែយ៉ាងណាក៏ដោយលោកប្រធានាធិបតី Donald Trump ក៏ដូចលោក Putin និយាយសិតតែធ្វើការបដិសេធព្រមគ្នាថាមិនមែនជាទង្វើទាំងពីរនឹងខុបខិតគ្នាដើម្បីធ្វើឲ្យមានការប៉ះពាល់ទៅដល់កេរ្តិ៍ឈ្មោះរបស់សហរដ្ឋអាមេរិកឬក៏ខាតបង់ផលប្រយោជន៍ឬក៏លូកដៃទៅលើផ្ទៃក្នុងរបស់សហរដ្ឋអាមេរិកនោះទេគឺថាសុទ្ធតែជាការចោទប្រកាន់មួយដែលគ្មានភស្តុតាងច្បាស់លាស់អ្វីត្បិតតែមានមនុស្ស12នាក់ត្រូវបានគេចោទប៉ុន្តែយ៉ាងណាក៏ដោយទាំងលោក Donald Trump និងលោក Putin លោកនឹងបើកទូលាយឲ្យក្រុម CIA ឬក៏ក្រុមអ្នកដែលពូកែខាងធ្វើការសួរចម្លើយឬក៏ស្វែងរកភស្តុតាងទាំងអស់ហ្នឹងឲ្យទៅជួបអ្នកទាំងអស់ហ្នឹងថាតើអ្វីដែលជាការចោទប្រកាន់ហ្នឹងវាជាការពិតប្រាកដមែនដែរឬទេប៉ុន្តែយ៉ាងណាក៏ដោយរហូតមកដល់ពេលនេះក្រុមអ្នកចោទប្រកាន់នេះមិនទាន់បានធ្វើការឆ្លើយតបថាតើពួកគេនឹងរៀបចំគម្រោងការដើម្បីធ្វើការស្រាវជ្រាវឬក៏ធ្វើការស៊ើបអង្កេតឬក៏សួរចម្លើយទៅដល់អ្នកដែលជន់សង្ស័យទាំងអស់នេះ
យ៉ាងណានៅឡើយទេប៉ុន្តែមនុស្សជាច្រើនហាក់ដូចជាមានការឆ្ងល់ថាតើហេតុអ្វីបានជាលោកប្រធានាធិបតីអាមេរិកលោក Donald Trump លោកមានគេហៅថាលក្ខណៈយោគយល់ចំពោះលោកពូទីនដែលជាអតីតនៃសត្រូវរវាងសហរដ្ឋអាមេរិកយូរឆ្នាំមកហើយប្រិយមិត្ត DNT News ជាទីមេត្រីប្រិយមិត្តគួរតែចាប់អារម្មណ៍ទៅលើពាក្យរបស់លោក Donald Trump ដែលលោកបានលើកថាប្រជាជនមួយចំនួនរបស់សហរដ្ឋអាមេរិកជាពិសេសគឺអ្នកដែលរិះគន់រូបលោកថាការដែលលោកធ្វើកិច្ចទំនាក់ទំនងល្អរវាងលោក Vladimir Putin ឬក៏សហព័ន្ធរុស្ស៊ីនឹងធ្វើឲ្យអាប់អោនកិត្តិយសឬក៏អាប់មុខទៅដល់សហរដ្ឋអាមេរិកតើនោះជាការអាប់ឬក៏យ៉ាងណាហើយហេតុអីបានជាលោកបានចោទប្រកាន់ពួកគេទាំងនោះវិញថាគឺជាមនុស្សដែលល្ងងបំផុតប៉ុន្តែយ៉ាងណាក៏ដោយការនិយាយរបស់គាត់មិនបានបង្ហាញថាហេតុអ្វីបានពួកគេល្ងងដូច្នេះធម្មតានៅក្នុងយុទ្ធសាស្ត្រនយោបាយប្រទេសមួយឬក៏មេដឹកនាំមួយគេមិនអាចលាតត្រដាងអស់ទេពីព្រោះវាជាកិច្ចការសម្ងាត់ឬក៏ជាយុទ្ធសាស្ត្រដែលគេត្រូវថាដើរយ៉ាងម៉េចដូចជាកីឡាអុកចឹងបើសិនជាអ្នកណាម្នាក់ប្រាប់ថាពួកគេនឹងដើរយ៉ាងម៉េចមុននោះពិតជាចំណុចខ្សោយមួយនៅក្នុងការលេងល្បែងនយោបាយឬក៏ការលេងអុកនោះហើយអញ្ចឹងហើយបានជាទំនងជាលោក Donald Trump លោកមិនបានធ្វើការអត្ថាធិប្បាយលម្អិតចោទនៅក្នុងពាក្យចោទប្រកាន់របស់គាត់ទៅលើអ្នកដែលរិះគន់គាត់ថាជាមនុស្សដែលល្ងងបំផុតប៉ុន្តែបើសិនជាប្រិមិត្ត DNT News របស់យើងទាំងអស់គ្នាក៏លេចមើលអំពីស្ថានភាពនយោបាយនៅក្នុងពិភពលោកវិញយើងគួរតែសម្លឹងមើលថាតើហេតុអីបានលោកនិយាយបែបនេះយើងមើលថាលោកប្រធានាធិបតីអាមេរិក Donald Trump គឺជាអ្នកដែលដឹកចំមុខនៅក្នុងប្លុកសេរីមួយយ៉ាងស្ទើរតែមួយជំហៀងផែនដីហើយនៅក្នុងនោះគឺថាមានមហាអំណាចធំជាច្រើនផងដែរគឺថាដែលតាក់ទងទៅនឹងការប្រកួតប្រជែងទៅលើមនោគមវិជ្ជានយោបាយក៏ដូចជាសេដ្ឋកិច្ចផងដែរគឺថាមានរុស្ស៊ីនិងមានចិនគឺជាខ្លាធំពីរដែលនៅក្នុងចំណោមសត្វតោមួយរបស់អាមេរិកកាំងដូច្នេះប្រហែលជាលោក Donald Trump គាត់នឹងគិតថាគួរតែលេងល្បែងនយោបាយនឹងបែបណាជាមួយនឹងប្លុកកុម្មុយនីសដែលមានកម្លាំងខ្លាំងក្លាចំនួនដល់ទៅ2ដូច្នេះបើយើងធ្វើការប៉ាន់ស្មានទៅទំនងជាលោកគិតថានៅក្នុងកលៈទេសៈបែបនេះសហរដ្ឋអាមេរិកជាសត្វតោក៏ប៉ុន្មានប៉ុន្តែបើសិនជាតោនឹងលេងជាមួយខ្លាច្រើនក្នុងសភាពការឬក៏ក្នុងពេលតែមួយដូច្នេះសត្វតោនឹងទំនងជាមិនអាចលេងឈ្នះសត្វខ្លាឬក៏វងចចកបានទេដូច្នេះហើយទំនងជាលោកគិតថាលោកកំពុងតែបបោសអង្អែលឬក៏ទប់នៅអំណាចរបស់រុស្ស៊ីមួយសិនដើម្បីទប់ទល់ជាមួយនឹងមហាអំណាចយៈមួយទៀតគឺប្រទេសចិនដែលកំពុងតែធ្វើឲ្យរំពឹងរំពើងក៏ក្រើកពិភពលោកផងដែរជាពិសេសគឺតាក់ទងទៅនៅក្នុងវិបត្តិសមុទ្រចិនខាងត្បូងតាក់ទងទៅនឹងបញ្ហាចំនួននៅកោះតៃវ៉ាន់និងតំបន់ជាច្រើនទៀតដែលកំពុងតែរំពឹងរំពើងដែលធ្វើឲ្យអាមេរិកកាំងហាក់ដូចជាមានការប្រផិតប្រផោយក្នុងការភ័យនៅក្នុងការត្រួតត្រាសភាពការរបស់ខ្លួនអញ្ចឹងហើយទំនងជាលោក Donald Trump គាត់គិតថាកុំល្ងងពេកមិនដែលអ្នកណាគេទៅធ្វើការប្រកួត1ទល់នឹង2ឬក៏1ទល់នឹងច្រើនគ្នានោះទេដូច្នេះហើយការលួងលោមលោក Vladimir Putin ឬក៏មហាអំណាចរុស្ស៊ីគឺហាក់ដូចជាការទប់ទល់ឬក៏ការបង្អកនៅក្នុងអំណាចមួយហើយគេនឹងអាចធ្វើទៅក្នុងបញ្ហាមួយគឺងាកទៅលេងចិនជាមុនសិនក៏អាចថាបានដែរដូច្នេះហើយបានជាលោក Donald Trump លោកចោទប្រកាន់ថាអាមេរិកកាំងនឹងល្ងងគឺថាប្រជាជនឬក៏អ្នករិះគន់របស់លោកនឹងល្ងងបើសិនអ្នកណាគេចង់លេងម្ដងប្រកួតម្ដង2ឬក៏ម្ដងជាច្រើនហ្នឹងគ្មានអ្នកណាគេអាចទៅលេងឈ្នះគេទេដូច្នេះការអោនរំទួនការធ្វើផ្នែកការទូតដើម្បីឲ្យរក្សានៅសន្តិភាពមួយដែលឡៃសិនវាជាការចំណេញមួយយ៉ាងខ្លាំងមិនបាច់ទៅប្រើចំណាយទុនសេដ្ឋកិច្ចឬក៏លុយកាក់អីធំដោយប្រធានាធិបតីលើកមុនហ្នឹងគឺថាចាយលុយសម្បើមគឺថាទូដើម្បីប្រឈមមុខទៅនឹងបញ្ហាពាសពេញពិភពលោកនោះទេដូច្នេះគាត់នឹងជ្រើសរើសអ្នកណាដែលត្រូវលេងអ្នកណាដែលត្រូវឲ្យទុកនៅខាងក្រោយខ្នងសិននេះទំនងជាគាត់ធ្វើបែបនេះឯង
ចឹងទេបញ្ហាទាំងអស់នេះលោកនឹងបោះបង់ចោលនៅនឹងចំណុចខ្លះឧទាហរណ៍ចំណុចណាដែលមិនមានផលប្រយោជន៍សំខាន់ទៅដល់សហរដ្ឋអាមេរិកប្រិមិត្ត DNT News គួរតែចងចាំដែរថាតាំងពីលោក Donald Trump នៅជាបេក្ខជនប្រធានាធិបតីលោកបានលើកនៅសារសំខាន់របស់លោកថាបើសិនជាលោកក្លាយជាប្រធានាធិបតីពិតប្រាកដមែននោះលោកនឹងគិតអំពីផលប្រយោជន៍របស់សហរដ្ឋអាមេរិកជាមុនគេទាំងអស់នៅក្នុងចំណោមផលប្រយោជន៍របស់ប្រទេសនានានៅលើពិភពលោកដូច្នេះហើយទំនងជាលោកគិតថាលោកមិនសូវជាខ្វល់ខ្វាយប្រមាណទេអ្នកណារឿងប្រទេសអ្នកណាអ្នកឯងគួរតែទទួលខុសត្រូវខ្លះសិនទៅកុំឲ្យគិតតែពីតោងអាមេរិកកាំងរហូតគឺថាធ្វើឲ្យអាមេរិកកាំងទុនខ្លួនជ្រោមជ្រែងសភាពការទាំងអស់នៅលើពិភពលោកគឺថាជារឿងមួយដែលស្មុគស្មាញដែលលោកប្រធានាធិបតីមុនបានធ្វើគឺហាក់ដូចជាច្បោកច្បល់ហើយมันអាចធ្វើឲ្យសភាពការអីមួយដោះស្រាយបានទាំងអស់ចឹងហើយបានជាកន្លងមកនេះគេឃើញលោក Donald Trump ហាក់ដូចជាមិនសូវខ្វល់ជាមួយប្រទេសតូចតាចឬក៏រឿងកប៉ិចកប៉ុកអីប្រមាណទេលោកបានលេងរឿងធំលេងកណ្ដាប់ដៃឬក៏ញញួរទៅលើបញ្ហាធំដែលគេហៅថាជាមេឆ្អឹងខ្នងនៃបញ្ហាហើយបើសិនជាយើងគិតអំពីជំងឺគឺថាពិនិត្យរោគឲ្យចំចាក់ដែលថ្នាំឲ្យចំទៅដល់មេសំខាន់ទើបរោគសញ្ញាផ្សេងទាំងអស់នោះវាអាចត្រូវក្រាបឬក៏អាចជាសះស្បើយទៅតាមនឹងដែរអញ្ចឹងហើយបើយើងក៏លេចមើលសកម្មភាពរបស់លោកដែលជាក់ស្ដែងកន្លងមកគឺថាជាច្រើនសប្តាហ៍ឆ្នាំមកហើយលោកប្រធានាធិបតីអាមេរិកជាច្រើនជាបន្តបន្ទាប់ហាក់ដូចជាមិនអាចធ្វើការចរចាបានដូចជានៅប្រទេសកូរ៉េខាងជើងជាដើម